ហើយផ្នែកទី5យើងនិយាយអំពីបច្ចេកទេសជ្រើសរើសប្រព័ន្ធសមស្របនៅពេលដែលជ្រើសរើសប្រព័ន្ធគណនេយ្យអ្នកគួរពិចារណាចំណុចដូចខាងក្រោមដូចជាទី1គឺទំហំអាជីវកម្មហាងតូចតូចអាចប្រើ Excel ឬក៏ POS មួយដែលមានចំណុចគ្រប់គ្រងសាមញ្ញហើយហាងមធ្យមឬក៏ធំគួរតែប្រើប្រាស់ accounting software ដើម្បីគ្រប់គ្រងទិន្នន័យបានច្រើនចំណុចទី2អ្នកទាំងអស់គ្នាត្រូវគិតពីចំនួនប្រតិបត្តិការប្រចាំថ្ងៃអញ្ចឹងប្រសិនបើការលក់រាប់រយប្រតិបត្តិការក្នុងមួយថ្ងៃគឺត្រូវប្រើប្រព័ន្ធ POS ជាមួយនឹង accounting software ហើយចំណុចទី3អ្នកទាំងអស់គ្នាត្រូវគិតអំពីចំណេះដឹងគណនេយ្យរបស់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាមិនមានជំនាញគណនេយ្យច្រើនគឺត្រូវជ្រើសរើសប្រព័ន្ធដែលងាយប្រើមានភាពសាមញ្ញចំណុចទី4គឺថវិកាដែលមានន័យថាប្រព័ន្ធដែលថោកអាចជាជំរើសដំបូងប៉ុន្តែត្រូវមានគោលបំណង upgrade នៅពេលក្រោយផងដែរចំណុចទី5គឺផ្នែកសេវាផ្នែកបច្ចេកទេសនិងគ្រប់គ្រងអ្នកនរគ្នាត្រូវពិនិត្យថាកម្មវិធីមានក្រុមគ្រប់គ្រងនៅក្នុងប្រទេសឬក៏មាន training support ដែរឬក៏អត់ហើយផ្នែកទី6គឺយើងនិយាយអំពីការជ្រើសប្រព័ន្ធសម្រាប់ប្រភេទហាងផ្សេងផ្សេងអញ្ចឹងសម្រាប់ហាងទំនិញប្រើប្រាស់ប្រចាំថ្ងៃដែលយើងហៅថា mini mart ហ្នឹងអ្នកនរគ្នាអាចប្រើ POS ជាមួយនឹង accounting software ដូចជា QuickBooks POS Loyverse ឬក៏ iPOS Cambodia ឬក៏ Localize Book ជាដើមហាងលក់សម្ភារៈសំណង់អ្នកទាំងអស់គ្នាអាចប្រើ Excel ប្រសិនបើទើបនឹងចាប់ផ្ដើមប៉ុន្តែអាច upgrade ទៅ Localize Book QuickBook ឬក៏ Xero នៅពេលដែលហាងនឹងរីកចម្រើនធំឡើងចំពោះហាងលក់សម្ភារៈអេឡិចត្រូនិកឬក៏គ្រឿងសង្ហារឹមអ្នកទាំងអស់គ្នាអាចជ្រើសរើសប្រើ Cloud Accounting System ដើម្បីតាមដាន stock និងអតិថិជនជំពាក់ផងដែរហើយសម្រាប់ហាងលក់តាមអនឡាញដែលយើងហៅថា online store ហ្នឹងគឺអាចប្រើប្រព័ន្ធដែលភ្ជាប់ជាមួយនឹង e-commerce platform ដូចជា Shopify បូកជាមួយនឹង Xero ជាដើមផ្នែកទី7គឺអ្វីដែលត្រូវប្រុងប្រយ័ត្ននៅពេលដែលប្រើប្រព័ន្ធគណនេយ្យត្រូវបញ្ចូលទិន្នន័យឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាទី1ទី2គឺធ្វើការបំរុងទុកទិន្នន័យជាប្រចាំដែលយើងហៅថា backup ហ្នឹងយើងត្រូវ backup ជាប្រចាំទី3កំណត់សិទ្ធិអ្នកប្រើប្រាស់ដើម្បីការពារទិន្នន័យហើយទី4ត្រួតពិនិត្យរបាយការណ៍ជាប្រចាំសម្រាប់សន្មតភាពត្រឹមត្រូវអញ្ចឹងការដែលមានប្រព័ន្ធល្អមិនមានន័យថាទិន្នន័យត្រឹមត្រូវទេប៉ុន្តែការបញ្ចូលដែលត្រឹមត្រូវវាជារឿងសំខាន់បំផុតអញ្ចឹងសរុបមកវិញប្រព័ន្ធគណនេយ្យដែលសមស្របសម្រាប់អាជីវកម្មលក់ទំនិញគឺអាស្រ័យទៅលើទំហំអត្រាប្រតិបត្តិការនិងថវិការបស់អាជីវកម្មសម្រាប់ហាងតូចៗគាត់អាចប្រើ Excel ឬក៏ POS system សម្រាប់ហាងមធ្យមឬក៏ធំ accounting software ដូចជា QuickBooks ឬក៏ Xero ហ្នឹងគឺសមស្របបំផុតចំណែកឯហាងលក់តាមអនឡាញគឺគាត់អាចប្រើ cloud system ដែលភ្ជាប់ជាមួយនឹង e-commerce អញ្ចឹងប្រព័ន្ធគណនេយ្យល្អអាចជួយឲ្យអ្នករក្សាទិន្នន័យតាមដានប្រាក់ចំណេញនិងស្តុកបានយ៉ាងត្រឹមត្រូវវាគឺជាគន្លឹះដើម្បីឲ្យអាជីវកម្មរបស់អ្នករីកចម្រើនបានយូរអង្វែង។